บักชมบาดซานบนทืนสมละมอนกายกรุบแอดอมโลกจุ่มติวออกโลกบาลูกใส่ดังยาพิเศษคือบอลโปนในนิยมปราบปรามในบรรดาสังคมเฟซบุ๊กบาเจตีกรุบดังเจตีนึกระลึกบ่าคณะสมาชิกชมบาดซานบนทืนบักนงเนียมเชียจางวางกระแสสมเลงสไนฮาจิตบ้านนึงกรมการเงียกับบานโจมหมอกดัดบ้านในปรัตกาปรมีนให้เตะตรงตัวหนึ่งสอกชีวิตคือเวียงจังเมียนใบเมียนจูบเมียนปลอดบาวีจะเรื่องธรรมดาเตสำหรับสัตว์โลกบอปนบันดังให้ท่ากาลปีประมาณมือค่ายมุนกับลองเต้าก็ทายังดังให้ท่าศิลปะกอยังเมียนตกเชื่อตรงนุนโดยมีดาราจมเรียงจรกนกนงผลิตกรรมแต่สมัยฮองเมียคือโลกรันสเวตปปนตะตูลอนิจกรรมโดยโรคเกียเปียดให้กับบานตะตูลกาอันนัดอาโซปีสำนักไอดอมโลกจมติวพิเศษคือบองปนจนรวมเชียดเตียงขนมในกราบเตะโลกบานประมาณทั้งไงนี้ใบบนทั้งไงนี้ก็มีเรื่องราวดอกซอกส่งเรงมือเตียดในขนมฝีพบศิลปะยังได้บอปนยังดังให้ทานนนาก็ดังท้านี่ฮองดาได้เชียดารากำแพงในขนมกรมระบอบโลกจุงจีฮาวนิกอยตายแต่บำราบองปนมันประกันนินในการนโยบายปอสมบลมันประกันปะปัวกรอนแต่น้อมเตียงตุสนัยเพียบคอมโรคเปียปิดบรรลุเจียธานิบายบรรลัยจีเปียกำพลอกกำไพลบรรลัยจีการแต่สำได้เล่นสำได้กู้มุกูมดเพิ่มไม่เอาบอลปนบานซอยเรียงรอในจงสัปดาห์ซกสวัสดิ์ตามบรรดากันเจาะตัวนี่กลายมาก็มีเรื่องราวมวยดอกซอกส่งเรงมันทารุขยมมันทารุบอลปนจนรวมจีดการสอดดังอัดทนเทียนยังไอตรอมบานก็บรรทายการบัดมนุษย์จิตติสลังจุนการมนุษย์คลาเตาเจียชูดกระเมียนจุนการเตาจิจังลดตึกสำหรับคล้วนกระเมียนจุนการยืงจังเตาเจียมนุษย์กอลปีกอลจากรักกระเมียนไหนได้ซาบัดมนุษย์จิตติสลังมันเข้าไปบัดจมเรียงได้เกินอย่างนะอเลียตรนมอปรตนมหรือก็อาโซบังโกงปรดไอ้แล้วนี่เขียนบาดซานมันเทือนขนมเนียมเจียเนซาปอร์มีนมือรูปได้ตามด้านสถานการณ์บนสอบปะปนระบบนิยองดาให้ก็ชิมมัดแพะมันเนะระบบเขียนบาดให้เขียนบาดก็มีอารมณ์ก้าวซาจมปูโลกจมติวแอดอมอโลกสัญญาพิเศษคือบองปนมันสลับปะกอบองปนจุนรวมจีดแต่บ้านสำนักเนื้อสกัดอาลออะไรพระดอดกระติยัวช่วยร่วมในขนมวิธีบนสอบดารากำแพงดอกกำซัดเวทนีคือนี่ฮองดาเรายังส่งมันใจสดับนี่ฮองดากรอยมีในทางไงนี่คือไงตีกลุ่มรูปคู่ผมเปิดทางไงบนสอบระบบพวกนี้ฮองดาก็บานทัวร์ล้างในขนมวอดตัวสังเกตของใดบาซุ่มอยู่ที่สู้โลกฮองดาบ่ะสู้บาทเชื่อมบาทขนมไงนี่คือจะไงกลุ่มรูปคู่สอบประเภทเยอะชมบาดเปิดไงให้ชมบาดสมคลายยำนอกุนนะดอลชื่อชื่อหนึ่งสมหักหากรุบอกุนดอลสมได้ดิโจฮุนไซน์ลูกจุนติวกระติสมได้กระติเปิดบันทึกบนรณีฮุนไซน์ได้ลูกบานช่วยอุปธรรมจิตถาปิกาบาดรวมซ้อมจืดมวยนังโลกจุ่มติวอุปะยุรัฐมนตรีแมนสมออนได้ลูกบานช่วยอุปธรรมได้จิตถาปิกาจำนวนปีเรียนเรียลให้ออกกลดอลไอดอมฮุนมันนีพองได้ลูกบานโจรวมหลุมเลยตุกในกรมครูศาสตร์ชมบานลูกบานเมียนประสาทาลูกตระบานเมาโจรวมขนมพิธีสอบแพทย์เยียชมบาดได้โดยสารลูกเมียนพิรกิจย่างหมู่เมียนยักษ์แตงกราบประเทศหนึ่งขนมประเทศของได้บาด
ហើយសូមថ្លែងអំណរអគុណផងដែរដែលបានជួយដល់ខ្ញុំបាទជាពិសេសផងនោះលោកតាលោកយាយបងប្អូនទាំងប្រុសទាំងស្រីកុមារាកុមារីលោកយាយលោកតាពូមីងទាំងអស់ទូទាំងពិភពលោករួមក្នុងមួយប្រទេសតែងតែមានខ្មែរយើងរស់នៅទីនោះអញ្ចឹងគាត់បានឧបត្ថម្ភនិងជួយម្នាក់បន្តិចមកបាទគ្រប់ទាំងអស់នេះឥឡូវនេះការទទូចអង្វររបស់ខ្ញុំបាទសូមអង្វរខ្ញុំបាទអត់ចង់បានអីគឺចង់បានតែសូមឲ្យជូនដំណើរភរិយាខ្ញុំបាទឲ្យបានទៅកាន់សុគតិភពប៉ុណ្ណេះខ្ញុំបាទសប្បាយចិត្តណាស់ហើយក៏អរគុណដល់មិត្តសិល្បៈទាំងអស់រៀមច្បងសិល្បៈគ្រូសិល្បៈព្រមទាំងបងប្អូនសិល្បករសិល្បការនីទាំងអស់បាទដែលបានចូលរួមយ៉ាងកុះកព្រមទាំងលោកតាលោកយាយឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់ផងដែរទាំងអស់ក្មួយបងប្អូនទាំងអស់ដែលអាណិតស្រឡាញ់និងចូលចិត្តខ្ញុំបាទអាណិតសំណោះខ្ញុំបាទបានមកទាំងភ្លៀងបាទហើយឥឡូវដោយទាំងមិត្តភ័ក្តិខ្ញុំបាទសានប៊ុនធឿននេះក៏បានមកដែរថ្ងៃនេះគេយកទាំងរូបថតអីណាកាលពីអនុស្សាវរីយ៍ខ្ញុំបាទនឹងគេកាលពី20ឆ្នាំមុន10ឆ្នាំមុនជាងទៅ20ឆ្នាំមុនជាងមកឲ្យខ្ញុំឃើញផងដែរហើយជាពិសេសម្ដងទៀតសូមលើកដៃថ្លែងអំណរអគុណដ៏ជ្រាលជ្រៅបាទសម្រាប់សន្តានចិត្តដ៏សប្បុរសធម៌របស់សម្ដេចលោកជំទាវអ្នកអង្គការលោកប្រុសលោកស្រីលោកតាលោកយាយភ្ញៀវកិត្តិយសទាំងអស់ផងដែរដែលបានជួយខ្ញុំបាទឲ្យបានជូនភរិយាខ្ញុំបាទដល់ត្រើយក្នុងថ្ងៃនេះគឺជាថ្ងៃទី7ផងដែរនៃសពបាទអញ្ចឹងសូមជូនពរឲ្យសំប្រកបតែសេចក្តីសុខសេចក្តីចម្រើននិងពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទខ្ញុំអធិស្ឋានដោយសារមានបងអូនមកពីប្រទេសអូស្ត្រាលីក៏ចូលបន100ប៉ុន្តែអាច stop សិនប៉ុន្តែជួយចាប់គាត់តិចកាមេរ៉ាចាប់គាត់តិចអរគុណលោកពូនប៉ុន្តែបងសុំសួរគាត់តិចមានព័ត៌មានមិនទាន់ជាផ្លូវការនៅឡើយទេហើយខ្លះក៏បានឃើញតាមបណ្ដាញសង្គម Facebook ហើយខ្លះទៀតក៏ឮតែមាត់ចាប់មាត់ព្រាវមាត់ព្រៀបហើយឮថាសម្ដេចតេជោហ៊ុនសែនបានចូលបននេះហុងដារំលេចទុកចំនួន10លានរៀលតើព័ត៌មានជាការពិតទេបាទជាការពិតបាទដោយជាការពិតទេព័ត៌មានហ្នឹងជាការពិតបាទ10លានរៀលគេថាលោកជំទាវម៉ែនសំអនចំនួន2លានរៀលជាការពិតទេបាទជាការពិតចែកដល់ហ៊ុនម៉ាណីប្រហែលប្រហែលហ៊ុនម៉ាណី2លានរៀលដែរបាទហើយលោកក៏សុំទោសផងដែរគាត់សុំចូលរួមរំលែកទុកផងដែរព្រមទាំងលោកជំទាវម៉ែនសំអនផងដែរដោយសារលោកមានភារកិច្ចនៅខាងស្វាយរៀងអញ្ចឹងលោកអត់អាចមកបានអញ្ចឹងលោកក៏ថាសូមចូលរួមរំលែកទុកបាទឥឡូវបងប្អូនដែលនិយមប្រើប្រាស់នៅបណ្ដាញសង្គម Facebook ហើយគណៈសមានេះព្រះពិរុនកំពុងតែបង្អុលមកគេហៅថារលឹមផ្សែងក្រូចឬក៏ទឹកដក់ផ្កាល្ងៀងបើទោះបីជាមានភ្លៀងរលឹមខ្លះរំខាននៃការធ្វើដំណើររបស់បងប្អូនហើយយើងក៏ឃើញថាមានបងប្អូនដែលជារៀមច្បងជាសិល្បករជាតន្ត្រីករហើយពិសេសយើងឃើញបងប្អូនមានដួងតារាហើយក៏បានចូលរួមហើយជាតន្ត្រីករហើយពិសេសយើងឃើញសិល្បករហើយឃើញបងប្អូនទាំងអស់ក៏បានចូលរួមទាំងអស់គ្នាហើយយើងរំភើបចិត្តមានមោទនភាពបើទោះបីជាភ្លៀងផ្គរខ្លះក៏គេមិនមកដែរហេតុតែស្រឡាញ់នេះហុងដាដោយសារនេះហុងដាគឺជាតារាកំ pl ែងមួយរូបតែងតែនាំនៅផ្ទាំងផ្ទះសនីយភាពការសោយការក្អាយឲ្យជុំរកខ្មែរយើងសប្បាយនេះចុងសប្តាហ៍ឥឡូវនេះក៏មានតារាចម្រៀងម្នាក់របស់រាជចម្រៀងនៅប្រទេសកម្ពុជារបស់យើងហើយបងប្អូនក៏បាននៅពំនាំនៅសម្លៀកបំពាក់មានន័យថាការស្លៀកពាក់កាន់ទុកដូចខ្ញុំក៏ស្លៀកពាក់ពណ៌សអីចឹងដែរហើយដើម្បីចូលរួមនៅក្នុងពិធី7ថ្ងៃបុណ្យនេះហុងដាឥឡូវក៏មានតារាចម្រៀងយើងហើយក៏មានបងប្អូនយើងផ្ញើមកប្រទេសអូស្ត្រាលីចំនួន$100ឥឡូវសូមជួបជាមួយនឹងតារាចម្រៀងរបស់យើងដែលខ្ញុំចាំមិនច្រឡំទេគឺបងប្អូនសុកជុនអតីតគឺជាពិធីករដ៏ល្បីរបស់ប៉ុស្តិ៍គេហៅថាវិសុនៅខេត្តសៀមរាបហើយបងប្អូនក៏ជាតារាចម្រៀងមួយមានមុខមានមាត់អាសាចេញទៅសម្ដែងនៅជុនសុខធីគឺបងប្អូនជុនសុខធីបាទជម្រាបសួរបងប្អូនជុនសុខធីបាទអរគុណបងបាទជម្រាបសួរសុខធីបាទសុខសប្បាយបងបាទសុខធីបងប្អូនអតីតគឺជាពិធីករដ៏ល្បីម្នាក់ហើយក៏ជាតារាចម្រៀងម្នាក់សម្បូរទៅដោយគុណធម៌ហើយនិងសុជីវធម៌តើបងប្អូនមានអារម្មណ៍យ៉ាងណាទោះបីជាមានមេឃភ្លៀងផ្គររន្ទះបែបណាក៏បងប្អូនចំណាយពេលមកជួបរួមបុណ្យសពតើបងប្អូនមានអ្វីជាសារ
រំលែកទុកដល់សិល្បករសិល្បករនីរបស់យើងពិសេសបងអូនសម្ដែងនៅចិត្តស្មោះស្ម័គ្រចំពោះរំលែកទុកដល់នេះហុងដាកំពុងតែមានទុកយ៉ាងក្រៀមក្រំទុកដល់មហាសានទុកមានទួនតែម្ដងបាទសូមជម្រាបអរគុណជំរាបសួរដល់បងប្អូនទាំងអស់គ្នាបាទដែលកំពុងទស្សនានៅការ live នេះផងដែរថ្ងៃនេះខ្ញុំបានកំពុងតែនៅក្នុងរោងបុណ្យសព7ថ្ងៃភរិយារបស់នេះហុងដាហើយអំបញ្ញមិញនេះគឺមានការចូលបច្ច័យមកបាទតាមពីសពរជននៅប្រទេសអូស្ត្រាលីមានបងសម្បត្តិលឹមបាទចំនួន$100នៅរដ្ឋស៊ីដនីហើយបងអុកសវណ្ណារីនៅ Queensland បាទនៅប្រទេសអូស្ត្រាលីគ្នាចំនួន$50បាទហើយដោយគាត់ឃើញមិញបងបារាំងនៅស៊ីដនីបាទគាត់ចូល$100អាមេរិកផងដែរហើយនៅពូនីឋាន King Dragon ចំនួន$50បាទហើយក្នុងនេះខ្ញុំជាសិល្បៈបាទហើយដូចជានេះហុងដាក៏ជាអ្នកសិល្បៈយើងឃើញមានគេថាឃើញគាត់មានរឿងដូចនេះគឺថាមានការរន្ធត់ចិត្តហើយសោកស្ដាយនឹងចូលរួមរំលែកទុក្ខពីគាត់ឲ្យអស់ពីទំហំទងចិត្តហើយដូចបងឃើញស្រាប់ហើយបងជិះមកក៏ភ្លៀងដែរបាទមេឃឥឡូវនេះក៏កំពុងតែមិនទាន់រាំងដែរបាទក៏ប៉ុន្តែដោយសារនេះគឺជាការចែករំលែកការស្រឡាញ់រាប់អានគ្នាការជួយធ្វើអ្វីទៅតាមលទ្ធភាពយើងអាចធ្វើបានអញ្ចឹងក៏ឈើឱកាសមកហើយក៏មានការចូលបច្ច័យផងក៏ខ្ញុំពំនាំបច្ច័យទាំងនោះហើយនឹងតខ្លួនផងដែរដើម្បីមកចូលរួមរំលែកទុក្ខដល់បុណ្យសព7ថ្ងៃរបស់ព្រះយាលោកហុងដាផងដែរហើយក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលនៅក្នុងប្រទេសនិងក្រៅប្រទេសបាទដែលបានជួយចូលរួមជាថវិកាក៏ដូចជាផ្ញើសាររំលែកទុក្ខដល់ទុក្ខដល់មហាក្រៀមក្រំដោយបងនិយាយថាទុក្ខទួនលើទុក្ខនេះផងដែរបាទអញ្ចឹងសូមឲ្យលោកហុងដាតាំងអារម្មណ៍តាំងស្មារតីព្រោះថាដើម្បីភាពរឹងមាំនៅមានព្រោះគាត់គាត់តែគាត់លាចាលោកទៅនៅសល់កូនទូចមួយទៀតបាទអញ្ចឹងដើម្បីកូនទូចយើងត្រូវតែប្រឹងទុកស្មារតីគាត់អញ្ជើញទៅគឺបានសុខហើយអញ្ចឹងកុំឲ្យសម្លាញ់រឹងមាំឡើងបាទតើមានអ្វីអរគុណទៅដល់បងប្អូននៅប្រទេសអូស្ត្រាលីហើយកំពុងតែមើលការផ្សាយផ្ទាល់នេះហើយក៏មានការធ្វើបុណ្យធ្វើទានហើយពិសេសគឺយករំលែកទុកមិនធម្មតាទេពីថវិកាពីប្រទេសអូស្ត្រាលីមកបាទមានអ្វីអរគុណទៅដល់នេះហុងដាអរគុណទៅដល់ដែលគេមានសំណានចិត្តស្គាល់មិត្តក្នុងគ្រាក្រស្គាល់មិត្តល្អក្នុងគ្រាមានអសន្នដោយបងអូនធីសុខជនដូចជារដ្ឋាដួងតារាយុដួងតារាហើយជាតារាចម្រៀងដល់ល្បីហើយបងឃើញរវល់ខ្លាំងមែនទែនហើយនៅនេះនៅតែកំដររហូតឥឡូវមានអរគុណដល់គាត់បាទសូមអញ្ជើញដល់អ្នកចូលបុណ្យបាទសូមអញ្ជើញបាទអរគុណផងដែរដល់បងប្រុសអាតលឹមហើយបងបារាំងដែលបានផ្ញើមកមិញខាងអូស្ត្រាលីហើយបងស្រីនារីផងដែរបងសវណ្ណនារីផងដែរបាទនិយាយរួមទៅបើខ្ញុំរៀបរាប់អត់អស់ទេដោយសារមានបងប្អូនយើងខាងប្រទេសអូស្ត្រាលីគាត់ធ្លាប់ឃើញការសម្ដែងដែលខ្ញុំទៅសម្ដែងផ្ទាល់គាត់អាណិតខ្ញុំគាត់ស្រឡាញ់ខ្ញុំអញ្ចឹងគាត់នាំគ្នាចូលម្នាក់បន្តិចដោយសារនឹងនាំមកតាមរយៈការនាំមកឲ្យខ្ញុំបន្តពីឯកឧត្តមច័ន្ទដេវីតបាទគាត់បានយកមកជូនខ្ញុំបាទតាំងពីថ្ងៃនេះម៉ែដើម្បីជួយដោះស្រាយការធ្វើចាត់ចែងការងារសពនៃភរិយាខ្ញុំបាទផងដែរហើយក៏អរគុណដល់បងប្រុសយុដួងតារាផងដែរបាទហើយថ្ងៃនេះមកតាំងពីព្រឹកម៉ោង8បាទមកដល់បាទស្មើគ្នានឹងខ្ញុំដែរហើយអរគុណបងអូនជូនពរណាឲ្យកាន់តែជោគជ័យក្នុងវិថីសិល្បៈហើយអរគុណដល់សម្ដេចឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសបងប្រុសបងស្រីលោកតាលោកយាយទាំងអស់គ្រប់បណ្ដាប្រទេសទាំងក្នុងស្រុកនិងក្រៅស្រុកដែលបានជួយខ្ញុំបាទអាណិតសំណោះដល់ខ្ញុំបាទចែកជាតិទៀនដើម្បីខ្ញុំបាទជួយចម្លងភរិយាខ្ញុំបាទឲ្យបានដល់ត្រើយអញ្ចឹងសូមជូនពរឲ្យសំប្រកបតែសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខកុំឲ្យជួបរឿងអាផប់ដូចខ្ញុំបាទគ្រូរស់ស៊ីមានបានបាទអរគុណតារាបងក៏បានឃើញបងអូនតាំងពីបុណ្យសពថ្មីបុណ្យសពស្រស់ក៏ដូចជា7ថ្ងៃហើយបងសប្បាយចិត្តបន្តិចរំភើបជំនួសនេះហុងដាហើយក៏ដូចជាគំរូមួយដល់សិល្បករដទៃទៀតយើងស្គាល់មិត្តក្នុងគ្រាក្រក្នុងនាមមិត្តរួមអាជីពរួមសុខទុក្ខអរគុណដល់សុធីជនសុធីហើយបងអូនដូចថាជាតារាចម្រៀងមួយល្បីហើយពិសេសគឺថាមិនប្រកាន់
cái hào ta rất bia mình rất ăn rất bia ta bẻ đuông ở vây đồng niệm ôn lọp chưa là đặt cam cho đai chỉ tròn tiếng nông đang cà bát tê xôm sinh mà chung đi chép rồi hay cả đôi chia ôn lọp chiêng bọt hong mê chỉ tròn ta đuông chặt ôn hay đây bàn ôn mình bạc can rất mình bạc can po sầm bol vì sẽ khơi ôn đôi chuyện đợt này đợt trường mình tên ni bằng hai khơi tha sau là ba con đó là bay khác cái vay rất cái mình mau tới plieng cô rồi te ôn cứ chia đà ra chồng riêng môi đã ai ao sau là ba con đó tây tiết vô cùng ruộng tam miền nào vây thì dây chay rùng lê ông pi tục lồng bạ và xôm chơi nhà ôn lẽ bong bát nhầm bát miền một tận nạp thiệp để bong bồn thuyền hạ đôi chơi lực động cân ôn quan tay ca trôi ruộng bọc nhom nâu bồn sọp phục hệ gì bong hồng đàn ấy đời xa thật nhom miền thực chất miền bẹt đồในการสลายรับอ่านบองเปล่าของดาการรับอ่านบอกยมอยู่ชนามเฮยจมวยกอดตั้งปีนเอาสระกำเนิดกอดแต่งแต่ช่วยจมรุ่งดอกขาดข้างในศิลปะเอาขยมเจเชียงเจมวยจมในทอมแดโดยฉะนั้นการรับอ่านเจตเมียนอุปนิสัยละโหดบาทให้กอดเมียนตกในเรื่องศิลปะก็ดอกไตก็เกินโจรวมมอเจริญแดให้ขยมบาทก็เมียนมารูปแดโดยทางการสลายรับอ่านครูซาเกิดเจ็บแสบบองประหงดาโดยฉะนั้นยังมันเมียนเอาเชิญเตบองเมียนได้กำลังจัดกำลังกายมันติดมันตัวมาช่วยมันเลยตกเกิดบาดสมบองตั้งจัดตั้งอารมณ์ปวดหาเนบานเตากูเตาเฮยเราเลยแต่ยืนเต้นเนตกบาดโดยฉะนั้นเมียนได้การคอมเปร่งแปลงต่อสู้ตมุกเตียดดำใบบดบาดบดตู้บาดเด็กชนะเมียนจูนโปบองเมียนสกปรกละอจวนยืนอยู่บองออกคนดอปริเมตตัวติสนิกจวนตั้งได้บานตามดานนกนองสระกราสระตั้งได้บานเรือกอ่านยมบาดของแดออกคนผู้สมกรบเลี้ยงได้ตรงไอ้ดำตั้งออกคนบองสันมันเถื่อนบาดบองสมสู้สมนัวสมสู้ในห้องดามวยบาดยมสมสู้ตมาสมนัวเตบาให้ขบาดสารมนเทือนก็สมคันเตะเพโตปิสำนักบางปนในนิยมปราบปรามในบรรดาสังคม Facebook ขยมจองสู้อารมณ์มวยตามปัดขยมมันกู้สู้ในเป็นนิเตปัตตาดาษขยมจองสู้ดำใบเอาดังถาเปียรำอย่างไม่ดาษขยมจินตนาการเสจจุดยึดตรองการปัดในขนมกรรมวิจิให้กระสมโทษดอลรัฐาพอดาราสมโทษดอลบาทสถีพอบาทจนสถีอ่ะบาทบองสกอร์ปอนยูไฮบาทบองไอ้สมก็สมตัวสมนูนหนึ่งพองไอ้จองสู้ทารำวิกรกดูลจองสู้นี่ของดาเตลได้กองริจบทหัดริจนีพนมปิงจับดังทาโกนระบบโอนึงบานซาเพียบปรับกองริบทหัดฮะมูลเหตุในการสำลับนี้ได้ซายินทนำให้เคยติงกองได้มาปอนอลาอดลุยจุดทนำแต่เมียนอารมณ์อย่างไม่ได้ให้ไอชไลบานอย่างไม่ได้ให้บ้านยี่บ้านก็ยี่บ้านสมกรมยี่ในห้องดาวสิเรื่องนี้โดยขยมทลบยมเรียบจังอยู่สไตล์จิกายในบ่อเยิงจุดใบโดงบ่อเยิงจังยมบัดบองมันแมนแต่มวยดียมบัดบองจรานะบัดบองจราให้เรื่องใดมันกูเกิดไอ้เลือเกิดมาดอลกรมกูสากยมมาจังชมโสมประดายประดำห้องได้ดอลโอนเตียงยุคจนยุคเวเนรีตั้งโสมเจี๋ยง่ายปีเครื่องเงียนบาดกรมประพฤติเวียเครื่องเงียนคือยังสำลักรุ่นไอนั่งสำลักกรมโกซาจังรู้บาดเนี่ยได้เงียนทนำบ่อนจังบองโอนสมเจี๋ยพอดกับเอาโดยยมบาดเลยการได้มาดำนางโคเนทานพิภพเด็ดไรนะบาดไอแล้วนี่ก็มีนเจสไรบาดไอแล้วนี่ยังเคยนาบาตัวใบจีมีนเพลียงโคเตียยังนาได้กำรัฐไทยบาดเส้นจีมีนเพลียงโคเตียปนากระดอยขนมเนียม
បាទជាតន្ត្រីករហើយបងប្អូនស្គាល់ហើយគាត់គឺជាតន្ត្រីករដ៏ល្បីម្នាក់ហើយគាត់បានរៃលុយគ្នាក្នុងអ្វីសូមអញ្ជើញគាត់ចូលបនផ្ទាល់តែម្ដងយើងមានអារម្មណ៍ក្តុកក្តួលហើយយើងក៏រំភើបចិត្តផងដែរដែលឃើញសិល្បករសិល្បករនីអេដាមលោកជំទាវសម្ដេចទាំងអស់ដែលចែករំលែកទុកពេលដែលនេះហងដាមានអាសន្នសូមអញ្ជើញស្ដាប់នៃការចូលបនហើយខ្ញុំគ្រាន់តែការថតព័ត៌មាននេះបាទសូមគោរពអញ្ជើញបាទលាបសួរពងស្រីបុកទាំងអស់គ្នាហើយក្នុងនាមខ្ញុំជាតន្ត្រីករប្រចាំភោជនីយដ្ឋានពិភពរាត្រីទាំងអស់នេះមកជាតំណាងអញ្ចឹងឥឡូវនេះបច្ច័យដែលបានប្រមូលពីបងប្អូនយើងជាបុគ្គលិកផងជាក្រុមសិល្បៈនៅពិភពរាត្រីទាំងអស់អញ្ចឹងដុល្លារវាមាន$101ហើយលុយខ្មែរ252000នេះជាទឹកចិត្តបងប្អូនយើងដែលក្រុមការងារនៅទាំងអស់ពិភពរាត្រីទាំងតកែទាំងអីបានចូលរួមណាអញ្ចឹងសូមទទួលដើម្បីសល់ផលបងបាទសូមថ្លែងអរគុណណាស់ដល់បងប្អូនយើងទាំងលោកថៅកែជានីផងដែរដែលជាម្ចាស់ភោជនីយដ្ឋានពិភពរាត្រីថ្មីបាទរួមជាមួយនឹងសិល្បករសិល្បករនេះនិងក្រុមតន្ត្រីទាំងអស់គ្នាក្រុមតន្ត្រីករទាំងអស់គ្នា DJ កង្កែបហើយមានលោកសុផាន់តន្ត្រីហើយមានបងលោកបងទ្រូបាទនេះកំ pl ែងក្រោយដែលហាឈ្មោះក្រៅបងផលបាទហើយបាទសិនសុផលហើយដែលបានសិតតែអ្នករួមការងារទាំងអស់នៅក្នុងភោជនីយដ្ឋានពិភពរាត្រីថ្មីហើយអរគុណដល់បងប្អូនទាំងអស់ដែលរត់តុកផងបាទខាងចុងភៅផងអានអូដឺអនាម័យសន្តិសុខទាំងអស់និយាយរួមគ្រប់លំដាប់ថ្នាក់កាសជាព្រមទាំងនិយាយរួមទាំងអស់អ្នកនៅក្នុងភោជនីយដ្ឋានពិភពរាត្រីថ្មីដែលបានអ្នករួមការងារទាំងអស់បានអាណិតសំណោះដល់ខ្ញុំបាទប្រមូលគ្នាម្នាក់បន្តិចមកបានទឹកប្រាក់ដូចច្រើនដែរបាទបើអញ្ចឹងខ្ញុំបាទគ្មានអ្វីតបស្នងទេមានតែការលើកម្រាមដៃ10គោរពថ្លែងអំណរអរគុណនិងជូនពរណាដល់អស់លោកប្រុសលោកស្រីលោកតាបងប្រុសបងស្រីបងប្អូនប្រុសបងប្អូនស្រីទាំងអស់បាទជាពិសេសលោកជានីផងដែរបាទដែលជាទាំងអស់ដែរហើយព្រមទាំងលោកកែមេងលោកមេងបាទហើយបងប្រុសហើយបងសុកហើយនឹងបាទរួមទាំងក្រុមការងារទាំងអស់ផងដែរដែលមានសម្ដានចិត្តបាទជួយដល់ខ្ញុំបាទជូនពរឲ្យមានសំណាងល្អបាទបាទអរគុណបាទយើងសូមមកជួបទាំងអស់គ្នាបាទបាទសូមមកគៀបមករដ្ឋាតារាបាទមកកែបបាទបងប្អូននៃសូមកាមេរ៉ាបាញ់ទៅខាងនោះបន្តិចឃើញបងប្អូនយើងក៏នៅតែមានការអង្គុយចូលរួមបនសពរបស់នេះហងដានៅឡើយទេយើងឃើញថាមានវត្តមានអស់លោកស្រីកញ្ញាពិសេសគឺបងប្អូនដែលជាមានសេចក្តីអាណិតមេត្តាករុណាមុទិតាហើយបងប្អូនឃើញទៅបីតែរាត្រីស្មាននេះទៅហើយភ្លៀងផ្គររន្ទះប៉ុណ្ណាក៏ដោយក៏នៅតែមានសេចក្តីអាណិតអាសូរអ្វីដែលជារឿងពិតដូចនេះហងដាថាសូមផ្ដាំផ្ញើទាំងអស់កុំឲ្យយុវជនទាំងអស់ប្រើប្រាស់នៅគ្រឿងញៀនហើយសូមផ្ដាំដល់ថានេះហងដានិយាយទៅមានអារម្មណ៍ក្តុកក្តួលហើយសូមកុំឲ្យគ្រួសារដទៃទៀតនេះហងដាបាននិយាយថាសូមឲ្យក្រុមគ្រួសារដទៃទៀតកុំឲ្យមានរឿងអារម្មណ៍ក្តុកក្តួលសោកសង្រេងដូចជាក្រុមគ្រួសារហើយក្នុងនាមខ្ញុំបាទសាមធឺក៏សូមអរគុណដល់សភ័នតន្ត្រីអរគុណដល់ DJ កែបអរគុណដល់នេះហងដាអរគុណដល់តារាអរគុណដល់យុទ្ធតារាហើយអរគុណដល់សុធីហើយខ្ញុំបាទក៏បញ្ចប់នៃការផ្សាយផ្ទាល់ប៉ុណ្ណេះហើយខ្ញុំបាទនឹងទៅរាយការណ៍ព័ត៌មានមួយទៀតបាទតាក់ទងទៅនឹងចិនត្រៀមលោតសម្រាប់ខ្លួនពីលើផ្សារសុបាទឥឡូវសូមអញ្ជើញមានមួយទៀតបាទសូមគោរពអញ្ជើញបាទសូមអញ្ជើញបាទអរគុណមែនទែនហើយក៏សូមអធិស្ឋានបងប្អូនបាទសូមអញ្ជើញអានេះដែលធ្លាប់ខមមិនចូលបងសាមធឿនឯងថាពេលថ្ងៃណាយើងជួបគ្នានឹងជួន20ឡាចាក់សាំងបាទអរគុណបាទហើយអរគុណបាទហើយកន្លះឡានមកចាកន្លះឡាន9-3ដើមបាទហើយខ្ញុំបាទសានមន្ទឿនក្នុងនោះផងដែរខ្ញុំបាទសានមន្ទឿនក៏សូមថ្លែងអំណរគុណទៅដល់ផានសុភារៈដែលបានជូនខ្ញុំបាទចំនួន$20ហើយក្នុងការចាក់សាំងម៉ូតូអរគុណច្រើនទៅដល់ម្ចាស់យានដ្ឋានផានសុភារៈបាទ9-3ដើមដែលបានឧបត្ថម្ភឲ្យរូបខ្ញុំបាទចំនួន$20គ្រាន់ចាក់សាំងនិងធ្វើដំណើរអរគុណដល់បងតយបងជម្រាបសួរបងយាយតយបាទបងតយបាទបងតយបាទចាប់បងតយតិចបងតយ
บอดมันมา บางต้อย จดโคตรให้ชื่อเชิญ បាទต้อย ពរបងណាឲ្យសុខភាពល្អកុំឲ្យមានជំងឺមកបៀតបៀនបងបានណាបងណា ចាបងចូលរួមលេខទុកណាអូនណា អរគុណបង ធ្វើមិនគេអូនអើយ សូម12 បាទបងបាទ ចាខ្ញុំនិយាយតយសូមចូលរួមលេខទុកបងអូនហុងដា បាទ ណាបងចូលរួមបងបានតែត្រឹមតែសោកស្ដាយតែប៉ុណ្ណោះណាអូន បាទ អរគុណច្រើនអរគុណ សូមបាទដាតាមថែបងណាសូមឲ្យបងមានសុខភាពល្អបងណាជោគជ័យការងារឆាយជីវិតបងណា បាទហើយខ្ញុំបាទសូមជម្រាបប្រាប់ផងដែរទៅថាគេហៅថាយាយតយតាមពិតរូបគាត់ស្អាតសង្ហាប៉ុន្តែពេលនេះគឺអារម្មណ៍គាត់ពោពេញទៅដោយក្តុកក្តួលហើយសម្លៀកបំពាក់ទៅតាមកន្លងប្រពៃណីរបស់ខ្មែរយើងមកបន់សពបើមិនពាក់អាវខ្មៅទេក៏អាវសផងដែរហើយយើងឃើញថាយាយតយក៏បានចែករំលែកហើយទៅដោយអារម្មណ៍ក្តុកក្តួលបំផុតបងតយមានអីនិយាយចុងក្រោយបងគុំស្រក់ទឹកភ្នែកបង ចាជំរាបសួរណាដល់បងប្អូនខ្មែរយើងទាំងអស់ណាទីតយសូមចូលរួមរំលែកទុកដល់បងប្អូនហុងដាបានតែធំថារំលែកទុកតែប៉ុណ្ណោះហើយក៏មានអារម្មណ៍ក្តុកក្តួលនឹងអាណិតអាសូរខ្លាំងណាស់ចាសូមអរគុណបងស្រីតយបងសំណាងល្អបងអរគុណបងសុខភាពល្អបងហើយភ្លៀងឲ្យបងចេញមកទៀតបងភ្លៀង ចាត្រូវតែមកព្រោះអត់បានមកថ្ងៃដំបងហើយ7ថ្ងៃដាច់ខាត់ត្រូវតែមកហើយនាំកូនជូនមកចាបាទបងបាទអងធីស្គាល់តើបងតារាចម្រៀងបងអរគុណបងហើយអរគុណមែនទែនដែលយើងឃើញតែតារាចម្រៀងហើយបងធីហើយបងសំដែងអារម្មណ៍ទីបងក្នុងនាមបងជាតារាចម្រៀងមួយរូបបាទហើយបងចំណាយពេលមកទាំងភ្លៀងដើម្បីចូលរួមបុណ្យសព7ថ្ងៃនេះតើបងមានអារម្មណ៍ក្តុកក្តួលយ៉ាងម៉េចអារម្មណ៍សោកស្ដាយដែលគាត់គិតថាគាត់ជាអាជីពសិល្បៈដូចខ្ញុំហើយណាមួយក៏ជីវិតគាត់វាជួបតែការបែកបាក់ហើយឥឡូវនេះវាព្រាត់ស្លាប់ទៀតខ្ញុំក្នុងនាមគាត់ក៏ជាមិត្តភក្តិខ្ញុំដែរពីថ្ងៃមុនអត់បានមកបានមកសពខ្ញុំកន្លែងនៅកពតថ្ងៃនេះមករហូតមកអត់មានជប់មួយទឹកឯងមករហូតមកដល់កន្លែងលោកបងអរគុណណាស់បងទីហើយឃើញតែភ្លៀងនៅតែបង្អុលមកទេហើយបងចំណាយពេលមកបាទអរគុណបងទៅកម្មវិធីឡើងផ្ទះគេមករងទៀតអញ្ចឹងសូមអធិស្ឋានបងជំរាបលាទៅមុនអរគុណច្រើនបងចាចឹងជំរាបលាចាបាទហើយលោកបាទឥឡូវនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់តារាមកឈរទីមកតារាអូនខ្ញុំនិយាយទៅខ្ញុំក៏រំភើបចិត្តដែរក៏លោកផានសុភិរៈក្រាស់ឡាន9 3ដើមហើយបានឧបត្ថម្ភមកខ្ញុំបាន$20ដែរសម្រាប់ការចាក់សាំងអរគុណហើយជូនពរហើយមានអីនិយាយរំលែកទុកដល់នេះហងណានេះបាទសូមអញ្ជើញហើយភ្លៀងមិនហ្នឹងហើយលោកតកែមកទៀតឆ្លៀតមកវាថាបនសពអត់បានមកហើយរវល់ហើយអញ្ចឹងក៏សូមលេខទុកដល់នេះហងដាហើយចាប់ពីថ្ងៃទៅសូមឲ្យគាត់នឹងកាត់ចិត្តកាត់អីទៅធ្វើម៉េចវាជីវិតយើងវាអញ្ចឹងវាតែប៉ុណ្្នឹងឯងហើយគ្មានអីថ្លែងអីច្រើនទេណាហើយក៏អរគុណច្រើនហើយដែលថាពីមុនធ្លាប់ខមមិនចូលបងសាមន្ទឿនឯងនៅផ្លូវម៉ងរធីបាទហ្នឹងហើយធ្លាប់ខមមិនចូលថាពេលណាជួបគ្នានឹងជូនសាំង$20ណាអត់ចាប់អារម្មណ៍បាទអរគុណច្រើនបាទអរគុណឥឡូវបានជួបហើយណាអរគុណដល់លោកផានសុភិរៈដែលជាតកែការ៉ាស់ឡាន9 3ដើមហើយថវិកានេះគឺថាមានតម្លៃសម្រាប់ខ្ញុំមែនទេអរគុណដល់តារាបាទនេះហងដាកាមេរ៉ាឃើញខ្ញុំដើម្បីយើងបិទតែម្ដងបាទហើយយើងសុំមានអីចុងក្រោយទីមកចុងក្រោយមិញបានការបងប្អូនរំភើបចិត្តមែនទែនបាទសូមអញ្ជើញឲ្យអរគុណគាត់ទីមកដើម្បីយើងបិទចុងក្រោយបាទអរគុណនេះគេឲ្យលុយចាក់សាំងហ្នឹងណាបាទចាប៉ុន្តែបានជួលបុណ្យហើយណាហងដាបាទអរគុណណាស់មិត្តភក្តិអាចដែរណាបាទអរគុណមិត្តភក្តិហើយឥឡូវសូមថ្លែងអំណរគុណដល់លោកពូចន្ទថាបាទពេទ្យនៅសៀមរាបបានឧបត្ថម្ភចូលបាទចំនួនទៅប្រាក់$30ផងដែរអរគុណដល់លោកផានសុភិរៈបាទនៅក្រាស់ឡាន9 3ដើមបាទចំនួន$20ផងដែរសរុបទាំងអស់$50តែបងបាន20ដែរហើយបាទហើយសូមជូនពរបាទតបងទាំងអស់គ្នាណាក្រាស់ឡានឲ្យទទួលការគ្រប់គ្រងកាន់តែច្រើនឡើងច្រើនហើយលោកគ្រូពេទ្យសូមជួយព្យាបាលអ្នកជំងឺជាបានច្រើនគ្នាជូនពរលោកតាលោកយាយលោកប្រុសលោកស្រីលោកពូអ្នកមីងបងប្រុសបងស្រីទាំងអស់ទាំងក្នុងស្រុកក្រៅស្រុកសំប្រកបបាទសេចក្តីសុខសេចក្តីចម្រើនជាពិសេសអរគុណផងដែរបាទដល់ខាងសហរដ្ឋអាមេរិកដែលលោក
បានជួយខ្ញុំដែរតែមិញយើងនិយាយតែខ្ញុំបានសរុបរួមហើយបើយើងរៀបរាប់អត់អស់ទេបានអញ្ចឹងរៀបរាប់ថាលោកតាលោកយាយបងប្រុសបងស្រីខាងស្វីសក៏ដោយខាងយាយរួមឲ្យតែនៅក្រៅស្រុកបាទទាំងក្រៅស្រុកនិងក្នុងស្រុកបាទឲ្យតែមានខ្មែររស់នៅដល់ទីណាខ្ញុំបាទសូមលើកដៃបំណំថ្លែងអំណរអគុណនិងជូនពរឲ្យមានជោគជ័យក្នុងឆាកជីវិតរកទទួលទានមានបានសុខភាពល្អអាយុវែងបាទហើយជាចុងក្រោយខ្ញុំបាទសានមន្ទឿនក៏សូមថ្លែងអំណរគុណជាអនេកបការចំពោះសិល្បករសិល្បករនីទាំងក្នុងនិងក្រៅប្រទេសដែលបានមានសន្តានចិត្តអាណិតប្រោះប្រណីអរគុណដល់សម្ដេចលោកជំទាវប្រជាពលរដ្ឋប្រុសស្រីគ្រប់ទិសទីទាំងអស់ដែលសម្ដែងដល់ការអាណិតអាសូរអាឡោះអាល័យដល់រំលែកទុក្ខដល់ក្រុមគ្រួសារនេះហងដាហើយខ្ញុំក៏រំភើបចិត្តផងដែរថាមេឃភ្លៀងប៉ុណ្ណឹងហើយមិនសមតែមានវត្តមានសិល្បករយើងបានចូលរួមហើយក៏មានបងប្អូនយើងហើយសម្ដែងនៅអារម្មណ៍ក្តុកក្តួលដូចនេះហងដាបាននិយាយចឹងហើយថាអ្វីសូមឲ្យគ្រួសារដទៃទៀតមើលកូនចៅឲ្យបានមែនទែនកុំឲ្យប្រើប្រាស់នៅគ្រឿងញៀនសូមឲ្យយុវជនយុវនារីទាំងអស់និយាយថាទេចំពោះគ្រឿងញៀនសូមឲ្យអ្នកមានគុណទាំងពីរឪពុកម្ដាយតាមដានកូនឲ្យបានមែនទែនកុំឲ្យឆ្លុះអ្វីនៅគ្រឿងញៀនបំផ្លាញទ្រព្យសម្បត្តិក្រុមគ្រួសារគ្រឿងញៀនបំផ្លាញអ្វីទាំងអស់ហើយគ្រឿងញៀនបំផ្លាញអនាគតហើយសូមកុំឲ្យរឿងអកុសលទាំងឡាយកើតមានឡើងដោយក្រុមគ្រួសារនេះហងដាគ្មាននរណាម្នាក់ចង់បែកចង់ជួបចង់បែកទាំងភ្នែកស្រស់ទាំងនោះទេហើយខ្ញុំមិនមានអ្វីនិយាយទេក៏មានតែអរគុណដល់សិល្បករសិល្បករនីយើងទាំងអស់ទាំងបងប្អូននៅសហរដ្ឋអាមេរិកទាំងអស់មិននៅទីណាទេហើយខ្ញុំក៏មានអារម្មណ៍និយាយដូចអូលដើមកដែរអធិស្ឋានឲ្យខ្ញុំសូមគោរពលាទាំងអស់ហើយសូមកាមេរ៉ាសូមបិទតែម្ដងទៅបាទ